ធ្វើមិនរត់ទៅនន់ទេជួបអីជួបទៅកំពល់លឺតែចាំផងលឺអាចជាអាចីគេហៅស្ដាប់ហើយកែត្រង់ហើយអញជាស្ដាច់ផែនដីមិនគួរឲ្យអាចីក្មេងតូចវាក៏ហក់បានយ៉ាងនេះសោះអាគួរឈ្មោះចរៃឯងហ៊ានមករំលងមុនគេមកអាចីអូដាក់ឲ្យវារបស់ស្រាលសាយជុំទស្សនាក្នុងពេលឆាប់ឆាប់នេះនៅលើកញ្ចក់ទូរទស្សន៍កងយុទ្ធពលខណ្ឌរាភូមិប៉ុស្តិ៍លេខ5មិនស្រឡាញ់ហេតុអ្វីមិនប្រាប់មកមកមកប្រាប់ខ្ញុំនេះធ្វើអ្វីសាស្ត្រស្អីអាផាន់នេះលោកនេះអត់ដំជាអ្នកឲ្យយើងហៅឈ្មោះបងអត់ដំនឹងខ្លួនឯងទៅវើយឃើញអ្នកអាឈូកគេឲ្យឯងទៅហៅនៅវងស្រាវើយអាចុះមិនកំប្រាប់ហ៎យុគមិញហៅអូនសិលាអូនសិលាពេញពេញមាត់មែនទេបងសិលាអើវាដូចជារឿងលើសពេកហើយវើយអាឈូកណែអាឈូកសុខបីតើលោកនាយក៏គាត់ដឹងដែរវើយថាពួកឯងនេះបើជាប់ជាមួយគ្នាអញ្ចឹងណាគឺវាបានជាគ្នាអើយតើបើជាប់ជាមួយគ្នាបែបនេះស្មិតមើលទៅស្អិតល្មួតដល់ហើយមានពីណាគេទិញអីអីអស់ហូបនេះតែនតែនតែនសួស្ដីចាអូយគេកូនតាខេមប៉ាមិនមែនដល់ហ្នឹងដែរគឺប៉ាមកជួសជុលលោកក្រោះហ្នឹងម៉េចដឹងហើយនៅសួរទៀតអីលៀងសុខិននេះអូយរបស់ញ៉ាំច្រើនដែរអើយឲ្យប៉ាសុខញ៉ាំផងអើយកូនល្អណាស់កូនអត់ទេប៉ាកូនយកមកឲ្យបងខ្វាន់តែជួបនោះខ្វាន់ហ្នឹងសុខិនម៉ាឲ្យលោកនាយប្រសាមុនទៅណាបងខ្វាន់ចង់បានអញ្ចឹងឲ្យប៉ាក៏បានបានហើយมันបាច់ទៅគោះបោះសោកទេនាងកូនចាំបានតែខ្លួនតើណាយើងឲ្យបងឈុំចាំក៏បានដែរណាអូវិលលីណាអូឯងឯងចង់ចាំកូនយើងអាឈូកអារលៀមស្រីស្អីវើយស្រីវៃគេថាស្រីស្លាញ់អូយហើយចុះបចុះបើយើងទាត់ឯងវិញមិនដែរអើបើទាត់មានន័យថានឹងលើកូនស្រីឲ្យមិនជិះមានន័យមែនបែរមកទៅអើយឯងកុំខ្លាចយើងនិយាយលេងទៅវិញពួកឯងកុំចេះណាពួកឯងកុំចេះនេះជារឿងយើងជាប់ឈុកទេវិញនេះយើងទាត់ឯងមកមកឈុកនេះអូយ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 អ
ាក់មកនៅជាមួយកូននឹងឯងនេះណារំលឹកដល់មុខប៉ារបស់កូនគឺម៉ាក់កាត់តែខឹងខឹងខឹងមិនចង់ជួបមុខគាត់ទេអ្នកម៉ាក់បើអ្នកម៉ាក់មកមានអ្នកណាគេនៅមើលថែលោកប៉ាអើបើគាត់ពូកែគាត់ខ្លាំងឲ្យគាត់មើលថែខ្លួនឯងទៅប៉ុន្តែកូនមិនចង់ធ្វើជាដើមហេតុដែលធ្វើឲ្យលោកប៉ាហើយអ្នកម៉ាក់ឈ្លោះគ្នាអញ្ចឹងទេណាវីកូនត្រូវស្ដាប់ម៉ាក់ណាយើងជាគ្រួសារតែមួយហើយបើសិនជាក្នុងគ្រួសារនោះមានអ្នកណាធ្វើខុសត្រូវតែចេះទទួលខុសត្រូវដល់ខ្លួនឯងជាពិសេសប៉ាកូនចាំមើលចុះថាម៉ាក់នេះនឹងចាត់ការប៉ារបស់កូនដល់របៀបណានេះអ្នកម៉ាក់ចង់ចាត់ការមកទៅអាឈូកអើអាឈូកណែយកទឹកទៅជាយើងផឹងទឹកហើយហើយយើងមកពីធ្វើការហត់នឿយណាស់ហួយគួរតែយកទឹកទៅជាជាឲ្យយើងផឹងតិចអាឈូកអាឈូកតើណាហើយអូយនេះយើងច្រឡំតែខ្លួនឯងតាអាឈូកត្រូវយើងពិន័យហើយអូចេះភ្លេចទៅកើតហាយកខ្លួនឯងក៏បានស្អីគេអញ្ចេះសូមអញ្ជើញលោកប្តីនៅម្នាក់ឯងចុះខ្ញុំទៅជាមួយកូនហើយអូហើយចាំមើលថាឧត្តមសេនីយ៍ឧត្តមនេះនៅម្នាក់ឯងបានដែរឬអត់ពិតជានៅបានពិតជាគ្មានការអបផ្សោកពិតជាគ្មានការធុញថប់ឡើយនៅម្នាក់ឯងក៏បានអូនមកទីនេះហ៎
គឺខ្ញុំនឹងណាវីជាអ្នកបញ្ជាឲ្យគេចាប់ដាក់គុកដល់ខ្លួនឯងហេតុអីបានអូនធ្វើអញ្ចឹងបានគយកទៅវិញហេម្ចាស់មកកកស៊ូយើងយើងយកវិញត្រួយអាណាយកបែកកដាលនេះនៅសតតែកំពុងហឺតហ្នឹងស៊ីកាទេវិញមានគិតតែគូសាប់ទៅហើយបើឯងទីមិនកើតអានេះទុកឲ្យយើងព្រោះយើងវាជឿក្បាលខ្លួនឯងអូយក្លៀនខ្លាំងអូវិញវិញលោកដល់ហើយចូលទៅគេវិញមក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 ដល់អាឈុអារលៀងមិនឯងចង់ជាប់ឃុំនៅក្នុងអីវិញរកនេះតែសារតែឯងម្នាក់អផនដែលឯងធ្វើឲ្យគ្រួសាររបស់យើងបែកបាក់ចាក់ប្រត់បែបនេះតើយើងត្រូវពីនេះឯងយ៉ាងម៉េចទៅទៅផ្សំហ៎លោកអដាមស្នៃលោកអដាមស្នៃកុំបារម្ភអីណាបើខ្ញុំធ្វើឲ្យគ្រួសាររបស់លោកអដាមស្នៃបែកបាក់មែនចាំខ្ញុំធ្វើឲ្យស្រឡាញ់គ្នាដូចដើមណានេះនេះឯងហ៊ានតមាត់ជាមួយយើងទៀតហ៎ឯងចង់នៅទីនេះរហូតមែនអូយអត់ទេលោកអដាមស្នៃបាសប្រន់ទៅស្លាប់នៅទីនេះខ្ញុំក៏ត្រូវទៅស្លាប់នៅទីនេះដូចគ្នាដែរណាអាផនឯងខ្លាំធំណាស់ឯងហ៊ានធ្វើសម្លេងប្រពន្ធយើងផងហ៎អើយឈប់ណាឈប់ស្ដីបន្តឲ្យសប្រន់ទៀតទៅអើយសម្លេងមនុស្សនិយាយថាប៉ណ្ណឹងមិនសម្លេងគឺទេអីមិនឮសម្លេងខ្មោចទេហេខ្មោចលោកខ្មោចទេអីចង់ឲ្យខ្ញុំនេះកាច់បបាក់កមែនតែនមែនអើយអើយហេតុអីអូនមកទីនេះហ៎គឺខ្ញុំនឹងណាវីជាអ្នកបញ្ជាឲ្យគេចាប់ដាក់គុកដល់ខ្លួនឯងហេតុអីបានអូនធ្វើអញ្ចឹងគឺខ្ញុំមិនចង់នៅខាងក្រៅជាមួយមនុស្សដែលគ្មានហេតុផលដូចជាបងអូយអើយនេះអូនមើលមកបងហ្នឹងជាមនុស្សអាក្រក់ខ្លាំងណាស់មែនអត់ហ៎បើចេះដឹងខ្លួនអញ្ចឹងគឺល្អហើយលោកលោកតាប់ថ្ងៃខ្ញុំសុំទោសនៅបាទអីកែហូលោកបងសុំឲ្យគប់តអាដកដៃចេញឲ្យបានចាំខ្ញុំទៅទឹកបេះឲ្យទៅបានអូយអាចរត់យកអាឈូកអាឈូកឯងជាមនុស្សបែបម៉េចហ៎ហេតុអីក៏ស៊ីស្គរក៏ស៊ូឲ្យដាក់ចោលវិទ្យាអញ្ចឹងឯងជាតាហ៊ានហេតុអីក៏គ្មានវិន័យអញ្ចឹងហ៎លោកដំស្នៃថាឲ្យតែខ្ញុំទេតែឥឡូវលោកដំស្នៃកំពុងតែធ្វើឲ្យណា
អីគេនេះអើយឬជន់អាណានេះមានស្គរកស៊ូយកមកចោលនៅកន្លែងនេះហួយច្រឹកអន់មែនអើយកុំអីអនុស្មីប្រយ័ត្នប្រឡាក់ដៃមកខានទៀតទេណាចាំខ្ញុំជួយយកបែឲ្យអើយក៏ត្រិចម៉ែអាផនអាជួយអុយអីអើយនេះនេះនេះអាយហ៊ានថាផនស្អីយកលោកប៉ាសផនគេមិនបានថាដៃកូនទេមិញនេះគេនេះប៉ាឃើញច្បាស់នៅភ្នែកហើយកូននេះប្រកែកទៀតកូនមិនបានប្រកែកទេលោកប៉ាសផនគេគ្រាន់តែចង់ជួយកូនមិនបាច់ដោះស្រាយជំនួសវាទេលោកប៉ាកូនមិនបានជួយដោះស្រាយជំនួសសផនទេតាមការពិតទៅសផនមិញនេះគេគ្រាន់តែចង់ជួយដកស្គរកស៊ូចេញពីដៃកូនរឿងរ៉ាវទាំងអស់វាមានតែប៉ុណ្្នឹងទេលោកប៉ាបាទណាវីនេះជន់ឆ្លីគិតទៅយុះកូនប៉ុណ្្នឹងហើយកូននៅកាន់ជើងវាទៀតឬមួយក៏កូននឹងលងស្នេហ៍ជាមួយវាម្នាក់ទៀតហើយលោកប៉ាអូយលោកដំស្នៃខ្ញុំសុំបងណាយើងគួរតែនិយាយគ្នាតាមស្រួលទៅណាវាប្រសើរជាងហាត់អីទៅសភ័នដោយសារតែសភ័នទៀតជាពលទាហានធម្មតាមែនទេលោកប៉ាទោះបីជាសភ័នគេគ្រាន់តែជាពលទាហានធម្មតាក៏ដោយតែគេក៏ជាមនុស្សដូចយើងដែរណាលោកប៉ានេះអាយហ៊ានតមាត់ជាមួយនឹងប៉ាចំនួនអាកូនទាហានកាហ្វេកំពុងនឹងផងហ៎លោកប៉ាហាត់អីក៏យើងត្រូវតែមើងងាយអ្នកដតីហ៎រត់ចុះអ្នកណាគេដែលនៅតាមថែរក្សាការពារយើងរហូតដល់លោកប៉ាមិនមែនដោយសារតាពលទាហានកាហ្វេកំពុងនឹងទេលោកប៉ាចុះពេលដល់ទីចាញ់ច្បាំងនោះអ្នកណាគេនាំមុខគេលោកប៉ាអ្នកណាគេទៅច្បាំងមិនមែនទាហានកាហ្វេកំពុងនឹងទេលោកប៉ាហាត់អីក៏យើងត្រូវមើងងាយអាយហ៊ានតមកលោកប៉ាអីគេគឺដូចដែរអ្វីដែរលោកដំស្នៃជាមួយឈូកកំពុងតែធ្វើមុននឹងអញ្ចឹងហើយខ្ញុំជាមួយនឹងអនុស្នៃគឺធ្វើបែបហ្នឹងឯងប៉ុន្តែទេអនុស្នៃលោកដំស្នៃគឺខ្ញុំខំព្យាយាមយកស្គរកស៊ូចេញពីដៃអនុស្នៃប៉ុន្តែណាហេតុអីក៏លោកដំស្នៃខឹងខ្ញុំរហូតដល់ថ្នាក់ហ្នឹងខ្ញុំមិនជឿសោះលោកប៉ានេះកូនព្យាយាមប្រាប់ពីហេតុផលទៅលោកប៉ាប៉ុន្តែលោកប៉ាបែរជាមិនព្រមស្ដាប់ហេតុផលរបស់ពួកយើងទៅវិញពិតមែនហើយនេះណាវីគេបាននិយាយប្រាប់ខ្ញុំអស់ហើយសុភ័ណ្ឌក៏និយាយដូចគ្នាដែរតែបងនឹងបងមិនចេះស្ដាប់ហេតុផលគេអាងអីប្រើអំណាចអាងអីប្រើកម្លាំងណាវីឲ្យប៉ាសុំទោសកូនផងណាដែលប៉ាមិនស្ដាប់សម្ដីកូនណាកូនណាកូនក៏សុំទោសលោកប៉ាដូចគ្នាដែរដែលកូនរឹងរូសហើយខឹងមកពេលរត់ចេញពីផ្ទះអើមិនអីទេកូនមិនអីទេណា
បញ្ហានេះចាំប៉ាជាអ្នកដោះស្រាយឲ្យណាកូនណាលោកឧត្តមស្នេយខ្ញុំថាលោកឧត្តមស្នេយគួរតែទៅលាងដៃសិនទៅបាទព្រោះវាកាច់ក្រិចទៅបាទអាផនថ្ងៃក្រោយបើឯងធ្វើអ្វីឲ្យបញ្ហាដល់កូនស្រីរបស់យើងយើងនឹងពិន័យឯងឲ្យធ្ងន់ជាងនោះទៀតស្ដាប់បានទេបាទលោកឧត្តមស្នេយនាំគ្នាចាញ់ទាំងអស់មកបាទលោកវិញអេចាញ់គេអើយចាញ់ក្រៅអុយមកទៅសោះឯងដួសទឹកមកលាងដៃឲ្យយើងអាឈូយំទៅមកយើងសម្រាប់ចាញ់អូយអុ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 យស្អីណាឆាប់ស្អីណាយ៉ាងអូនគុំអាប់អាប់គុំទេវតាឲ្យពោសំសន្តាគុំទេវតាមកសាជើងក្រុមក្រងតែតៃគុំទេវតាអ្នកមកគួមបញ្ជាបេះដូងតំណែងនេះទុកសម្រាប់អូននេះខ្ញុំខានបើកឡានអស់នៅស្នៃយូរហើយណានេះមានអារម្មណ៍ថាដូចជាខ្វះអ្វីម្យ៉ាងនៅក្នុងជីវិតនេះសភ័ណ្ឌខ្ញុំសុំទោសជំនួសលោកប៉ាខ្ញុំផងណាឯងនេះខ្ញុំទេណាដែលត្រូវសុំទោសអនុស្នៃណាដែលធ្វើឲ្យអនុស្នៃលំបាកខ្ញុំអត់ពិបាកទេសភ័ណ្ឌទេដែលជាអ្នកពិបាកអស់អូយអនុស្នៃអត់ទេណាគឺខ្ញុំទេដែលធ្វើឲ្យអនុស្នៃលំបាកណានេះខ្ញុំនឹកឃើញពេលដែលអនុស្នៃអ្ហ៎កំដរខ្ញុំនៅក្នុងគុកណាខ្ញុំពិតជារំភើបមែនតើនេះអារម្មណ៍របស់ខ្ញុំក្តុកក្តួលពេលដែលនឹកឃើញទឹកភ្នែកក៏វាចង់ហូរមកដែរអូបានហើយសុភ័ណ្ឌណែឈប់ត្រាម៉ាទៀតទៅអូយណូខ្ញុំបានត្រាម៉ាទេណាអនុស្នីនេះអនុស្នីមានចាំទេពេលដែលពួកយើងជួបគ្នាដំបូងណាបេះដូងរបស់ខ្ញុំនេះមិនដឹងថាវាទៅណាបាត់ហើយទេនេះអនុស្នីមានដឹងទេថាវាទៅណាឈួតទេអីបេះដូងរបស់ខ្លួនឯងហើយមកសួរខ្ញុំនៅកន្លែងណាខ្ញុំមិនដឹងអូយពីមុនគឺវាជារបស់ខ្ញុំតែឥឡូវនេះតាំងពីវាបានស្គាល់អនុស្នីហើយដឹងថាវាទៅណាឲ្យប្រកាសទេហើយបានហើយសុភ័ណ្ឌទុកពាក្យសម្ដីផ្អែមល្ហែមទាំងអស់ហ្នឹងណានិយាយជាមួយប្រពន្ធរបស់ខ្លួនឯងទៅខ្ញុំអត់ត្រូវការទេអនុស្នីខ្ញុំប្រាប់ប្រមាណដងហើយថាខ្ញុំមានប្រពន្ធទេណាគឺគ្មានប្រពន្ធទេអូយអុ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 យស្អីណាឆប់ស្អីណាព្រោះប្រពន្ធរបស់ឯងមកតាមហើយអឺរូចនីរ៉ាកើតអីហ្នឹងសូស៊ីមកផនអឺសូស៊ីក៏សូស៊ីទៅមកឆាប់និយាយមកណាមានកាអីនីរ៉ាជប់យំទៅណាអ្នកធ្វើចិត្តឲ្យតែជាក់ជាក់សិនទៅស៊ូស៊ីអឺបាទស៊ូស៊ីក៏ស៊ូស៊ីទៅមានរឿងអីក៏ឆាប់និយាយមកក្រៃលោកអាចជួយបានណាអឺណានេះ
បើសិនជាអ្នកណាគេនៅទីនេះធ្វើបាបនាងប្រាប់ខ្ញុំក៏បានដែរចាំខ្ញុំបជាឲ្យគេណាចូលទៅក្នុងគុកទួលគ្នាតែម្ដងណាអូយនេះក្មេងក៏ភាពសុយមកធ្លាក់លើខ្ញុំចឹងនេះតាំងពីកាលមកខ្ញុំមិនដែលខ្លាចអីបែបនេះតាំងពីមុនមកអើយគឺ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 តាគឺទៅណាយើងអាចបាត់ឆែកពេលដែលឆែកហើយចាំទៅរកបងណាបងជួនអនុស្នេហ៍ទៅហើយសុំជួយអនុស្នេហ៍អើយមកឆាប់និយាយមកណាស៊ូស៊ីព្រោះថាបងមានការណាគឺហឺវិញចាថ្ងៃមួយពេលដែលស៊ូស៊ីទៅធ្វើការនៅកន្លែងមួយអាតែកាលមកកាមតែគេហ្នឹងយូរតាមថ្ងៃស៊ូស៊ីថ្ងៃហ្នឹងគាត់ចង់ទៅធ្វើកញ្ចក់តែម៉ាស់សាំមកអស់ដៃម្ដងមើលចេះក៏បានណាណាស៊ូស៊ីកូនចៅបោះតកែនៅមិនទាន់ទៅទៀតហើយហែងធ្វើមិនទៅអីក៏សួយដល់ថានេះថ្ងៃនេះនេះយើងប្រាប់ឲ្យថាយើងអត់បានធ្វើជាប្រពន្ធចូលមកអ្នកណាឯងនេះភាសាមនុស្សស្ដាប់មិនបានទេឬក៏យ៉ាងម៉េចហើយឥឡូវយើងក៏ធ្វើម៉េចចង់តែធ្វើការក៏ទៅធ្វើមិនកើតដែរបើអញ្ចឹងឯងបានស្អីស្អីទៅខ្ញុំសួរស៊ីកំប៉ុងយាយហឹមនរកឃើញល្មមមាននាងមកខ្លះនេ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 ះអីជាណាបានអីមកថាឲ្យយើងអញ្ចឹងយើងគឺជាប្រពន្ធដើមរបស់តកែបើអ្នកឯងមិនព្រមឈប់តាក់ទងជាមួយប្តីរបស់យើងទេយើងនឹងឲ្យគេយកឡាំទៅឈប់មុខនឹងឯងហើយនាងប្រេស៊ីបើខ្ញុំត្រូវឡាំឈប់មុខខ្ញុំសុខចិត្តស្លាប់បសាជាងខ្ញុំថារឿងអញ្ចឹងយើងគួរតែទៅប្តឹងប៉ូលីសទៅណាចាំខ្ញុំនាំសួរស៊ីទៅប្តឹងប៉ូលីសក៏បានដែរខ្ញុំបានដាក់ពាក្យបណ្ដឹងហើយអនុស្នេហ៍ឯងតែខ្ញុំអត់ដឹងរឿងពាក់ព័ន្ធនឹងជាមួយតកែនោះទេគ្រាន់តែដឹងថាអតកែនោះវាឈ្មោះយ៉ងហើយបលិះហ่ะក៏ដឹងជួយខ្ញុំតាមរបៀបណាដែរបងផនតែជួយខ្ញុំខ្ញុំអត់មានអ្នកផ្សេងក្រៅពីបងផនទេណាអើយស៊ូស៊ីមកលាក់ខ្លួននៅក្នុងប្រទាលអញ្ចឹងគឺសុវត្ថិភាពជាទីបំផុតទេណាទោះបីជាប្រពន្ធតកែនោះគេមានអត្តពលខ្លាំងយ៉ាងណាក៏ដោយក៏គេមិនហ៊ានធ្វើបាបស៊ូស៊ីនៅក្នុងប្រទេសអញ្ចឹងដែរអញ្ចឹងមែនទេថាអនុស្នេហ៍អនុញ្ញាតឲ្យមែនទេអញ្ចឹងបន្តបងផនឯណាខ្ញុំទៅចាំក៏បានស៊ូស៊ីឈប់សិនណាអឺស៊ូស៊ីអូនឈឺទេនេះបងកំពុងតែសឹងពាក់លោកអាដាមស្នេហ៍និងលោកស្រីឡើយទេណាមិនអាចឲ្យអូនទៅនៅថែមិនទុកឲ្យគាត់ទេណាមកនេះអញ្ចឹងមែនទេថាមកជួយខ្ញុំឲ្យមែនទេបងផនជាអក្រក់ឲ្យមកចោះណានៅយូរប៉ុណ្ណាក៏បានដែរសុផាន់អើយយើងមិនចិត្តចំណាញ់ទេណាអូយខ្ញុំអរគុណហើយណាលោកនាយនេះខ្ញុំសូមផ្ញើអូនស៊ូស៊ីមកនៅជាមួយនឹងលោកនាយមួយរយៈសិនណាបើសិនជាអូនស៊ូស៊ីរອບរឿងឬក៏អកលុកលោកនាយប្រាប់ខ្ញុំមកខ្ញុំនឹងចាត់ការភ្លាមខ្ញុំនឹងបញ្ជូនស៊ូស៊ីទៅស្រុកវិញហើយណាអូមិនបាច់ទេណានៅកន្លែងនឹងអស់មួយជីវិតក៏បានដែរមិនអីទេហេអូយល្អណាស់ហើយត
ៅប្រាប់ពួកនឹងផងថាកុំឲ្យបញ្ឈប់ការតាមណែអ្នករករឿងរកអីទុកអីជាមួយនឹងអូនសុធីណាបាទបាទបាទតែខ្ញុំមិនព្រមតែម៉េចដែរកូនអូយណែបងខួនណាបងខួនឲ្យនាង Fresia ទៅដាក់កូននេះមកនៅផ្ទះខ្ញុំអញ្ចឹងមិនបានទេណាអូយបងធ្វើអញ្ចឹងដូចជាមើងងាយខ្ញុំនេះហើយនៅក្នុងការឃ្លាហើយក៏ហត់ក្នុងការនិយាយដែរអូយហើយនាងនេះថើយាយស្អីជាមួយបងផនណាបែរមកចាប់ដៃចាប់ជើងហ្នឹងអូសំហើយដែលឪពុកនាងនេះដាក់ឈ្មោះថានាងសុខឹមឈើនោះអីនេះនាងនេះនាងមកអមសុខស្រីអឺអឺសុខឹមបងក៏សរសើរដូចគ្នាដែរណាព្រោះថាបងមកជាមួយនឹងអូនស៊ូស៊ីគឺមកសុខជាមួយគ្នាណាគឺខ្ញុំអត់មានចេតនាថាឲ្យបងផនទេណាអត់ទេអត់ទេសុំទោសណាបងផនណាសុំទោសមិនអីទេមិនអីទេបងមិនប្រកាន់ទេណាប៉ាហ៎យ៉ាងណាក៏ខ្ញុំមិនព្រមណាប៉ាត្រូវតែដេញនាងនេះចឹងអុយហេណែកូនគ្នាណាគ្នារត់ពីកន្លែងក្តៅមកសុំជ្រោះកោននៅកន្លែងត្រជាក់អូយធ្វើចិត្តឲ្យត្រជាក់ទៅប៉ាធ្វើមិនកើតទេណាកូនអត់ហុយតោះកន្លែងដេកវិញនៅកន្លែងហ្នឹងក៏គ្មានប្រយោជន៍ដែរគ្មានមិនកាយណានេះនាងនាងនាងកុំគិតថាធ្វើអីប្រដេបដាស់បានក្នុងផ្ទះយើងណាអើយណែអូនឃីមអាណែអេអូនចង់មកណែវាអត់មានរឿងអីទេវាធម្មតាទេណាកូនដើមនិងម្ដាយចុងនៅជាមួយគ្នានៅលើលោកនេះគឺវាមានរឿងចឹងហើយអូអូបើអូបាទអាចោណែអីទទួលបានមរតកឬលៀបសការៈស្អីអាពូបានសោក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 យ៉ាងហ្នឹងណាអានេះយើងមិនបានទទួលលៀបសការៈទេកុំអត់ដៃទៅវិញតែយើងសប្បាយចិត្តចេញពីក្អៅបែដងយើងតែម្ដងអាភ័យតែនិយាយប្រាំងនេះមើលណែមិនឲ្យយើងសោកយ៉ាងម៉េចកើតមិនឲ្យសប្បាយចិត្តយ៉ាងម៉េចបើពេលនេះអូនស៊ូស៊ីរបស់យើងបានមកនៅក្បែរយើងហើយអូនស៊ូស៊ី Yes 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 ហើយឈុកអាព្រួយចុះសម្លាញ់ឯងសប្បាយចិត្តឬអីគេឲ្យទៅនៅផ្ទះលោកនិយាយតាមមិនមែនឲ្យទៅនៅផ្ទះសម្លាញ់ឯណាក្រាបទូលហើយនៅកន្លែងណាក៏បានទេដូចតែគ្នាទេសំខាន់គឺយើងបានជួបមុខគ្នារាល់ថ្ងៃអូនស៊ូស៊ីអូនស៊ូស៊ីអីសួរហែងដែរមានសង្កេតឃើញអត់ទេមិនម៉េចលោកនីសិលាណាសម្លឹងមិនដាក់ភ្នែកទេវើយហើយលោកនីសិលាក៏លោកនីសិលាទៅសំខាន់គឺអូនស៊ូស៊ីរបស់យើងយើងបានកក់ទុកតាំងពីនៅក្មេងៗតូចតូចរត់ស្រាជាមួយគ្នាមុនទឹកភ្លៀងស្រាអូយមួយមកម្ល៉េះវើយអូយលោកនេះសាលាក៏លោកនេះសាលាទៅយើងមិនខ្វល់ទេសំខាន់របស់យើងគឺអូនស៊ូស៊ីអូហើយអាឈុកគឺវាផឹកទឹកក្រោយរបស់ខ្ញុំមកខ្ញុំខំខ្លះសែនណាស់តែជាអូយតិចចិត្តកូនតិចចិត្តទៅក្នុងដបអូយស្កាលដាច់នោះដាច់ហេហើយប្រុសស្អីបាត់ហើយបាត់ហាងហ่าឈូកបាត់ហើយបាត់ហាងបាត់ម៉ែលោកនេះហើយហ៎
អត់ទេបាត់ដែរបាត់ដែរបាត់ដែរអស់ហើយមកនេះអស់ហើយតាមពិតទៅខ្ញុំក៏មិនចង់ហូបដែរខ្ញុំយកលេសមករកអូនស៊ូស៊ីរបស់ខ្ញុំតែប៉ុណ្ណោះអូនស៊ូស៊ីអោះនេះអូនស៊ូស៊ីក៏រត់តែមិនបាច់ជួបហេតុអីអូនស៊ូស៊ីមិនមែនជាកូនរបស់លោកនាងណាស៊ូស៊ីមិនមែនជាកូនរបស់យើងទេក៏ប៉ុន្តែផ្ទះនេះគឺជាផ្ទះរបស់យើងអញ្ចឹងបើយើងឲ្យជួបឯងបានជួបបើយើងមិនឲ្យជួបអត់អឺដឹងខ្លួនចឹងជួយជាការល្អអូនស៊ូស៊ីអូនស៊ូស៊ីហេចេញមកអូនណែហេឯងអត់ចេះស្ដាប់គ្នាទេមើលហាបាត់ហើយថាហាងបាត់ហើយហើយស៊ូស៊ីក៏ឯងមិនបានជួបដែរយ៉ាងម៉េចហាមកខ្ញុំស្រែកតើអូនស៊ូស៊ីហេមកឈប់មកហើយឆ្លងណាស់វើយើងឆ្លងណាស់នេះនេះកន្លែងរបស់យើងកន្លែងរបស់យើងលោកនាយអើទីនោះផ្ទះរបស់លោកនាយមែនទេអើតែចំណាយត្រង់នេះគឺជាដីរបស់មន្ត្រីទាហានខ្ញុំមានសិទ្ធិស្រេចបាទអូនស៊ូស៊ីអានេះក្បាលខូចមែនវើយអូនស៊ូស៊ីបងឈោកប្រុសសង្ហាមរោហើយហេឯងមិនឆ្លងតែយើងវាឆ្លងអូនស៊ូអូយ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 ចាក់ចិត្តកូនចាក់ចិត្តណាចាក់ចិត្តកូនខូចចម្រោះអស់ហើយខូចចម្រោះអស់ហើយរឿងអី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 ណាបើចាក់ចិត្តមិនកើតទេប៉ាហើយបាត់ដល់វាធ្វើស្អីខ្ញុំអ្ហាធ្វើស្អីអូនទូស៊ីធ្វើអីអូនធ្វើអីគឺវាផឹកទឹកក្រោយរបស់ខ្ញុំមកខ្ញុំខំខ្លះសែនដល់ជាអូយទៅចាក់ចិត្តកូនទៅចាក់ចិត្តទៅខ្ញុំដល់អូយស្កាត់អើអូយម៉ារឿងអីធំដុំលោកព្រះតែខ្លួនឯងមកដល់សោះអូយឥឡូវចេញទៅចាំមកឈូកទិញសងឲ្យក្បាលណាអង្គមចော့លឺហ៎លឺសម្លេងអាឈូកហ៎ណាមកដបទេណាវាតែមកដបទេតែចាក់ចិត្តកូនណាចាក់ចិត្ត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 អូចាក់ចិត្តស្ងប់អរំស្ងប់ចិត្តចូលស្ងប់ចិត្តអូយអែកឌឺយើងហ៎ឌឺស្អីហ្នឹងអូយហេណែហេអូយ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 សំតោដាក់ឲ្យចាំយូរណាអូណែសប៉ុនឯងកាន់ការយើងឲ្យថ្នមថ្នមតិចមើលតិចជាប់អស់ទៅបានលោកស្រីណែយើងប្រាប់ឯងហើយណាពេលដែលយកការនេះទៅឲ្យគេឲ្យ complete យកឲ្យលុយចាស់មកផងហើយបើគេឲ្យលុយថ្មីមកក៏យកមិនដែរមកណាបាទលោកស្រីមិនអីទេចាំខ្ញុំចាត់ការឲ្យអឺៗទៅទៅចាប់ទៅទៅ
សូមអញ្ជើញអនុស្នេយ៍អ្នកម៉ាក់បាញ់ចឹងកូនលាទៅធ្វើការសិនឯណាទៅចុះកូនខ្ញុំក៏ទៅដែរបច្ចុប្បន្នខាងសង្ឃឹមថាចំណេញលុយបានច្រើនហើយឥឡូវវគ្គនេះបែរជាអត់បានទៅវិញធុញណាសនេះអនុស្នេយ៍ខឹងខ្ញុំឬក៏អត់ហ្នឹងមានរឿងស្អីតែខ្ញុំត្រូវខឹងសុផាន់នេះសុផាន់ធ្វើស្អីខំមែនអូខ្ញុំចាំបានទីនេះថាខ្ញុំធ្វើអីខុសឬក៏អត់តែខ្ញុំមើលទឹកមុខអនុស្នេយ៍ណាបញ្ជាក់មកច្បាស់ណាដូចជាមនុស្សដែលមិនទទួលយកបន់ពីគេអញ្ចឹងនេះឲ្យច្បាស់តែកន្លែតែម្ដងណាណាបានឲ្យសុផាន់ជុំនិយាយគិតតែរឿងខ្លួនឯងបាននេះមានប្រពន្ធហើយនៅចង់ធ្វើជាព្រានារីនៅម្ដងនេះទៀតនេះគិតថាខ្លួនឯងគឺជាគុណថែនៅខេត្តកំពង់ចាមមែនទេអូយនេះអនុស្នេហ៍ខ្ញុំបានប្រាប់ហើយណាថាខ្ញុំគ្មានប្រពន្ធអីទេបងប្អូនឈប់ហុយរួចស្អីទៀតហើយអាស៊ូស៊ីមិនហើយសបាយណាស់ទៅហ៎មកលេខហុយប្រាំងពីមុខឡាននេះវាមិនសបាយទេតែបើខ្ញុំមកធ្វើម៉ាប់នេះហ៎បងភ័ន្ធណាក៏មិនចុំរហូតខ្ញុំងាយៗនោះដែរអឺរួចចោលអងថាស្អីហ៎បងភ័ន្ធខ្ញុំខំចិត្តស្លាប់ហើយនេះមួយថ្ងៃមួយថ្ងៃហ៎នៅតែផ្ទះហើយធំក្លិនមហូបបាយនឹងចង់ក្អួតទៀតអូបងភ័ន្ធអូនអូនហើយងួនទៅណាហ្នឹងសុខឹមសុំតែដែរមើលនេះនាងសុខឹមនាងទៅមិនបានទេបើនាងទៅបានអ្នកណានៅលក់បាយម្ហូបហ្នឹងនាងគួរតែនៅលក់បាយម្ហូបហ្នឹងដែរខែរបស់យើងចង់បាយស្មិនណាចង់បិទស្មិនណាជារឿងរបស់យើងហើយចុះយើងប្រេសស៊ីចេះចាប់អីនេះអត់ចេះរកការងារធ្វើអង្គទេបែបនេះគួរតែបានហើយណាធ្វើចិត្តឲ្យត្រជាក់ត្រជាក់ទៅណាអេសុខឹមអើយរត់ចោលអើយស្អីចិត្តនេះកាក់មកផន់មែនហើយនេះហើយពេលណាទៅទៅដល់ពេទ្យ